កបោប្រយស្ពតអាចចេញមីណូដែរប្រឡោះមួយនេះបាទមីណូនៅតែអាចលេងបានសម្រាប់ប្រយស្ពតដំវាយប្រហើយបាទដំមកវាយយកតែម្ដងតើរមឯងសូលេងមេក្រកចោះហេតបើចោះហេតសូលេងមេក្រកចោះហេតណាចោះហេតវាយក្រក free ម៉ាក់សោមាធីតាឈូអាចលេងបានមាធីតាមាធីតាបើយកមាធីតាបាក់ front line មកស្ទើព្រោះវាមួយស្ទើ front line តិចឆេបាទអាយ៉ាចុំតំណងណា You want to make friend with Nana តំណងមែនតើជាមួយនឹងត្រាភេទរបស់ Pro Esports ទាំង Pro ទាំង Flash សិតតែតំណងរៀងខ្លួនផងដែរបាទចាំមើលជាមួយនឹង Brody របស់ Onzo អាច carry game នេះបានដែរឬទេសនឹមឬមិនសនឹមបាទឆ្មា game នេះក៏គាត់អត់មាន target នៃការ lock ដែរមានតែ Pro ទេតែ Pro អាចដាច់ cable ទៀត Pro ដាច់ cable គេចេញ win មួយទៀតគេមានដាស់វិលមុខដាច់ cable ទៀតដាស់នឹងផុតដៃពូអាទីគេសោះ flick មួយទៀតបាទ late game ចេញ win មួយទៀតហ្នឹងអូចត្រួយស្ពុយអូចត្រួយស្ពុយ No 5 seconds till the enemy is back. ឥឡូវស្រែកលើឈើក្បាលពីរថ្ងៃជាប់អរេអរេអរេកុំស្រែកសបាយសបាយជាមួយនឹង DJ ស្រស់សមពួកអូខេហើយខ្ញុំនិយាយចាំស្រែកបាទដូចតែឥឡូវយើងឃើញជាមួយនឹងអូកាសយកផផបដូចគ្នាណាកា Yes បងអញ្ចឹងអាចប្រជា flow អាចអរេអាចបើប្រជា flow ប្រជា flow យកប្រជា flow គ្នាបាទអាចប្រជា flow គ្នាបើមួយយក red មួយយកផផទៅ flow មួយគ្នាមកអូអូបាទមិនមែនតែអត់តាន់ដល់មិនទេព្រោះតែមួយនឹងឆ្មាគាត់អាចលេង invade early បានជាមួយនឹងការ gank ទាំង bottom lane និង top lane តែអនសូអរេអរេអរេអត់បញ្ហាលើដល់ action weapon master ពីណាណាយកបាន gun hunter ទេបាទ wow លោកសាលេង full damage បាទកុំភ្លេចថាផាចង់ក្រោយបំផុតណាណាគេ buff ឲ្យអាឆ្មាហ្នឹងគឺមានអូយអូណាមិលេមិលេតាមជាមួយនឹងឆ្មាហ្នឹងគឺអា speed ហោះរបស់វាគឺតែ 0.5 វិនាទីទៅអត់ទេបាទនេះថាដាក់ម៉ាំងដល់មកដាក់ម៉ាំងដល់មកមិនថាឆ្ងាយមិនថាចិត្តទី1ទី2អា magic damage bonus ហ្នឹងឡើង 10% ទៀត up ដល់ 50% ចឹងមកគ្នាយើងមាន magic damage bonus follow up ពេលហ្នឹងគឺច្រើនយកមែនតើមាន damage bonus ហ៎អត់មានហើយបាទអត់មានមានកតនេះឯងអាយ៉ាបាទអនសូបិទឡែនហ្វីលីកសុកសុកបែរជាហ្វីលីកអ្នកបិទឡែនអនសូវិញដូចគ្នាអាយយ៍បិទឡែនភ្លាមហូផ្លែតយកតែម្ដងអាយយ៍ចូលឡែននេះបឡំត្រេនសម្រាប់ Fight MPL Season ក្រោយតែដោយសារតប៉ាគូធំហើយមេធំថាមើលធ្វើមើលអូនធ្វើឲ្យមើលប្រហើយនោះបងស៊ីឈន់ទម្លាក់សន្លឹកចុងក្រោយមកហើយបាទគឺបាទសំខាន់អ្វីដែលសំខាន់ហ្គេមនេះក៏មិនតន់ប៉ះគ្នាដែរមានអារម្មណ៍ថា2ធីមនេះគឺគាត់ safe plate មែនតើបាទទាំងពីរហ្គេមទី1និងហ្គេម2ជាមួយនឹងថតទី1សឹងតែហ្គេមមុន4នាទីបាទអឺសម្រាប់ចាប់ជុំទៅលើតងអេតងណាលេងកាចម៉ែហ្គេមមុនខ្ញុំបារម្ភខ្ញុំវាយអល់ហេមែនឡែនឃើញហេក្រកដើរទាំងជឿជាក់យកមកគ្មានអ្វីធ្វើជាមួយនឹងក្រករបស់ទីនោះទេបាទតង់ល្វែ4ហើយជាមួយនឹងណានខាងក្រោមព្រូណូបាត់ឡែនព្រូឌីហើយអនសូអនសូអាយនៅប្រហែលទីគ្នាសារព្រូឌីអលីគឺឌីមេឆ្នានេះគំនែបាទយកសាប់យកយូចុះស៊ីអូត្រូវស្ពុយវាយពេលសេតាមតទីគ្នាអេយ៉ាតលះឆ្មាកំបាត់ខែបលអត់ទៅនោះទេមិនបើសិនជាក្រែបោកមិនជីកឌីមេទៅលើតង់ប្រហែលជាតង់ដាច់គាត់ទៅតលះទៅលើប៉េប៉េវិញមិញមិញមិនបានទៅចូលអញ្ចឹងវិញជាមួយនឹងប៉េប៉េអញ្ចឹងថតទី1 free ទៅលើ team flash KH បានហើយអូការត្រីគេចូលហើយតលះដាក់ជាមួយនឹងទូស៊ូបោះប្រកែនជួនជាមួយនឹងឆ្មា3 2 1រត្រីបាយអូយត្រូវ spot អស់ជាមួយនឹងថតអបសិងចូលជាមួយនឹងការបោះកាបោ1 2 3ជាប់3 4 and 5 and 6 and ស្តាន់ណាសំខាន់ជាមួយនឹងចាំង goal លួចខ្ទេពីសមាជិករបស់ Flash KH មកថតទេនាំមក 1k goal ជាងបារាយ Brody កាំង land វិញបណ្ដាហើយកុំស្គីទី1មកសិន2 stage 3 stage 4 stage លើតែបាយ៉ាងអាទីហ្នឹងកុំស្គីទី1ខុស surprise បងវាយមាន spare flick ដែរទេមិនកាច់ stun flick ទៅខុសនេះគ្នាមួយដែរជាងហើយបាក់ goal ចូល flick អត់ទាន់ទេអូបាទ flick មិនតាន់ flick មិនតាន់គេលឿនគាត់ចង់បោះ skill ទី2យក speed សិនដើម្បី flick ហ៎បាទគេបញ្ញកតងគ្នារហូតដល់ yes បាទបាទអញ្ចឹងជាមួយនឹងការ swap មកវិញជាមួយនឹងការ trade បាន goal lane មួយវិញផងដែរចាំមើលជាមួយនឹង game មួយនេះនឹងទៅជាណាផងដែរព្រោះថាបច្ចុប្បន្នយើងអត់គាត់ឃើញ team fight 5ស្មើទេតែអ្វីដែលសំខាន់នៅ early game ជាមួយនឹង team flash edge ដូចយើងធ្វើបានល្អជាងដូចគ្នាចាអឺពីទីនៅក្រុមបើក map lane ជាមួយនឹងការមកដល់ជួយពី crate ក្នុងណាតម្លាក់2 skill ទៅលើប៉េប៉េអស់ជាមកកង់លុយនៅទៅចូលទៅលើ sorry i am felix golensery ថ្មីដៃទៅតែ upgrade បាទ
តតមួយតតពីរ3 skill យកតែម្ដងសប្រៃអត់ដោះជីវិត2នោះទេជំនកាបាយ2 loss អាអូបើ skill reset អូដាក់ឆ្ងាយមែនអូចុំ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 ដាក់ចុំដាក់ចុំដាក់ខាតពេល2ម៉ោងខាតពេល2ម៉ោងបាទខាងក្រោមក៏តេះទៅតេះមកដូចគ្នាផងដែរតែទីនេះដូចបាននិយាយទីនេះនៅពេលដែលគាត់បាច់បុកញុកញោវាយយកទៅលើពេលចៃ flick មកមួយជួយមិនការទីកបំឡើងជាងក្រោយបាក់កោជំនួយឆ្មារីត្រីសម្លាប់បាទដូចបាននិយាយទីនេះនៅពេលដែលគាត់បានចូលលេងជាមួយនឹងអឺ game មួយមួយគឺ map event នេះគាត់គូច្បាស់មែនតើបងឥឡូវយើងឃើញជាមួយនឹងរូបភាពតូស្រួល farm អត់ចេញយកតែម្ដងបាទបាទបើ farm ចេញបានបើក៏មានជាមួយនឹងទីចាប់ map ឲ្យរត់ដល់ផងដែរអញ្ចឹង game នេះហាក់ដូចជាលំបាកទេជាមួយនឹង pro e-sport កាលនោះអូតូស្រួលទៀតហើយតូស្រួលតូស្រួលជីវិតតូស្រួលពពុញទៅដល់ការបិទសិទ្ធិសេរីភាពទីកំពុងតែជាសង្សារដល់ចិត្តកណៃអេខែបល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 តង MVP កែមុនយ៉ាងម៉េចដែរងាវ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 ដាច់កោតង់ចូលកោស៊ូរកែនដល់កោយកទៅនៅទីណាណានៅទីណាណានៅទីខាងក្រោយថយមកវិញនេះគ្នាបោះជំនួយនៅផតោចូលជំនួយនៅផតោសោជួពីក្រេអូហ្វលីកជីវិតពីនៅសល់ចឹងមកដៃថប់ពីទីហៅជើងអេឆ្មាតាប់គីលខានីកាតាប់គីលមេនីអាយដែរទៅអរេអាយជីបុកដាច់តារ៉ែទី1បាត់ហើយណូអនសូមកផ្លាតគឺគាត់រត់ប្រឡែងពីហ្គូឡែនរត់ទៅមីតឡែនបុកដាច់ធៀវ៉នតារ៉ែមកហ្វាមហ្គូឡែនវិញបន្តបុកធៀវ៉នតារ៉ែនៅខាងក្រុមបន្តទៀតវ៉ូចំណាញ់ជន់លើចំណាញ់ថែមលើចំណាញ់ពីធីមផ្លាសកេកជាមួយនឹងការបុកបន្តជាមួយនឹងធៀវ៉នអូហ្គែងឡែនដាច់បាត់ហើយអាចដាច់អត់ដាច់អាចមកមកជាមួយនឹង flow មួយនេះរបស់ខាងធីមផ្លាសកេកបន្ទាប់ពី lead goal 3.6k នៅក្នុងត្រឹម5នាទី6ទល់ទៅ2នេះធ្វើឲ្យ flash កំពុងតែដើរពើងទ្រូងបើក map ពីទី vision មានគ្រប់កន្លែងគ្រប់ទីកន្លែងតែជិះលេងជាមួយប៉េប៉េប៉េតែយោយោសាប់យោតែម្ដងអូឈឺមែនតែអូតូម៉ែតទេតូស្រួលទៀតហើយជាមួយនឹងការរំខានការយក pop pop buff cray ដាក់ចោលអត់ទេក៏តែញោះតែប៉ុណ្ណោះអូពីទីបាទក៏មិនលេចដែរជាមួយនឹង Techno Power 6 Pro 5G ជាមួយនឹងល្បឿនលឿនលើសដែនកំដប់ជាមួយតម្លៃក្រៅ300ដុល្លារជាមួយនឹងកម្រិតអេក្រង់ refresh rate 120 Hz ថ្ម 6000 លីអែមម៉ោងនិងកម្លាំងសាករហូតដល់70វ៉ាត់នៅរារ៉ូទិញបានតាមបណ្ដាហាងលក់ទូរស័ព្ទទូទាំងប្រទេសកម្ពុជាផ្លាច់បាត់ចិត្តឆឹងថាអូនចាញ់ក្រៅហលផ្លូវមួយទៀតបាទតែនេះបាត់ហើយបាទចូលផ្លូវនោះចាញ់ផ្លូវនេះប្លែនហេតាស៊ីពីអនសូបាទជាមួយនឹងខាងក្រោម ATM មកលើបច្ចុប្បន្ន Team Fight ជាមួយនឹងការ Freeze Point Experience Land នៅខាងលើចោលបាត់ទៅហើយជាមួយនឹងអ្នកក្លាហានបង្គួយលីធុងកះបើក map VR ជាមួយនឹងទី game នេះគឺមានជាភ្នាក់ងារគេមករៀនទេក្រកគួរតែ pick តាំងពី game មុនទីគ្នាគណៈពេលដែលមានការយកមកក្រកដើរបើក map នេះខ្លួនឯងជួបទៅលើប៉េប៉េគណៈពេលដែលមានការត្រាតកពី Cray នងអាប់ជួបពីតង់លោតវាយកុំឈឺកែតន់ហើយពីសាស៊ូនេះមេគ្រប់គ្រាន់តែជាមួយនឹងទូស៊ូអូយដាច់ជាមួយនឹងតង់ដោមួយមួយនេះគឺជាមួយនឹងដាប់បកគេដែរទេ and trap អូអត់បានទៅបកគេដល់ជាមួយនឹងឆ្មារបស់គណៈពេលដែលមានការយកបានជាមួយនឹងផមទី1ពីឆ្មាបាទ wow 3 hero ក៏ដូចជា passive របស់ Lord Sa Fanny មួយនេះគួរតែបានគួរបើកឲ្យទៀតបាទបើក Lutra តើគាត់មាន hero ដែលគេចស្រួលលេងជាមួយនឹង Fanny ដូច game ទី1អញ្ចឹង game នេះគឺអត់មានអីសោះព្រោះដោយសារតែបើនិយាយពី game មិញណាតែគាត់ខ្ញុំគាត់ថា Fanny គាត់លេងកៅដោយសារតែមាន front line ទៅ game នេះគឺមានតែ front line នឹង prolong team fight អញ្ចឹងអ្នកដែលឌូ damage មានអញ្ចឹងឆ្មែគាត់អាច finish បានជាមួយនឹងការបង្ហើយតែ chat ធ្វើឲ្យ flash គេគាត់តម្រូវជាមួយនឹងត្រាមនេះគឺត្រឹមត្រូវបានល្អណាមួយទីនៅពេលគាត់បានជាមួយនឹងក្រកឯងតែ lock ពេញ map vision កន្លែងណាក៏មានដឹងទួលនាទីរបស់ពួកគាត់ថាសមាជិកប្រូ player នៅណា pro e-sport នៅណាទូស៊ូនៅកន្លែងណាហ្វាងកន្លែងណាក៏ដឹងបាទមើលទូស៊ូឥឡូវនេះដូចជាអាច show speed 3000 goal ចាំងឥឡូវបាទទូអឺយ៉ា2400អូយ8នាទីប៉ុយអូយយឈឺយកតែមែនណែនព្រមមានតែ2កែបោតែប៉ុណ្ណា3 4 5 6អាយយយតោះវាយយកជួយមានជីវិត2នោះទៅតែឆ្មាថយមកវិញមានវាយទៅលើទូស៊ូនេះខ្មុំណែគណៈពេលដែរហ្គេមមួយនេះជាមួយនឹងទូស៊ូប្រៀបដូចជាអាយអេបោជាមួយនឹងផតចូលទៅជាមួយនឹងបាល់ចូលកោរងគ្លៀកមីនៀនចូលទៅលើវត្តមានរបស់ Fanny មកតង់ទៅម្ដងតែកុំមើលជួយការវាយទៅលើប៉េប៉េនេះគ្នាពេលមានការលុតជន់ពីពេជ្រពីតង់បាក់កកតង់មកហើយបាទជាមួយនឹងមេរៀលរបស់ខាង Team Flash KA គឺច្រើនលើសលប់ពេកហើយតែដូចតែបាននិយាយជាមួយនឹង Fan នេះរបស់ឆ្មាសបាយលេងខ្លាំងមែនតើដោយសារតែ game មុនគាត់ពិបាកលេងទី1ទៅបងការនិយាយអត់មាន front line ទី2ជាមួយនឹង hero របស់ខាង Pro Sport គេស្រួលលេងពេកបាទជាមួយនឹង Fan នេះតែយ៉ាងណាមិញជាមួយនឹង game នេះអត់មានអ្នកចាប់ហើយអត់មានអ្នកធ្វើអី Fan នេះចេញដូចគ្នាទី1មួយទៀតនៃការ pick chip មួយទីគឺនៅអំឡុងពេលដែលគ្នារបស់ខាង Team Flash KA គឺសម្បូរទៅដោយពពួក Star Control នឹងហ្នឹង AOE
ចឹងតែពេលគាត់ឲ្យចេញពី teleport មកប៉ោងឌីមេគាត់គេចាស់ចោលហ្នឹងគឺត្រូវយើងគឺស្នាយភីឌីមេបានទាំងច្រើនយ៉ាងណាម្ដងចឹងអ្នកឌូឌីមេក៏មានអ្នកបង្ហើយក៏មានពីឆ្មាដូចគ្នាវត្តមានរបស់ឆ្មាក៏ចង់ចង់ទាំងវាយពេលណាក៏បានណាគឺគាត់មិនខ្លាចជាមួយនឹង global rotation របស់ chip នោះទៀតទេបាទចឹងខ្ញុំគិតថា pro sport រៀនស្ទើរមួយជាមួយនឹងការជ្រើសរើសជាមួយនឹង chip នេះដូចគ្នាហើយបច្ចុប្បន្នកាល front liner របស់គាត់មិនដឹងជា hero រូបណាទេដែលជា front line បាទបាទជាស្ដាយឥឡូវនេះបើក៏គេយកទៅក្នុងណែការ farm របស់ទូស៊ូនៅ early ទូស៊ូប្រៀបដូចជា i show speed ចឹងហើយជាមួយនឹងការលេងក្រោករបស់ទីគឺដូចជា fan របស់ speed ចឹង speed ទៅដល់ណា fan ទៅដល់នឹង speed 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 គ្រប់កន្លែងធ្វើឲ្យគាត់ farm គេមើលឃើញគ្រប់ពេលវេលាទៅណាគេដឹងទៅណាគេឃើញ flow វាយគេក៏បង្កើតដូចគ្នាឥឡូវ KDA គឺ1 2 1បាត់ហើយគណៈពេលមានការវាយយកទៅលើវត្តមានរបស់ Lord ទីក្នុងណែភ្លាមភ្លាមជាមួយនឹងការវាយយកពី Lord ដូចគ្នា Lord មានឯគ្មានអ្នកចូល contest នោះទេ free ទៅកាន់ chi man បាទបច្ចុប្បន្នអាការឃើញថា pro គឺគាត់សុកចិត្តជាមួយនឹងការ cover ទៅលើទូសូដើម្បីបន្តការ farm តែគាត់ដឹងច្បាស់ថាត្រឹម10នាទីខុសគ្នារហូតដល់8.4k គឺច្រើនច្រើនច្រើនណាស់អញ្ចឹង goal ដែលខុសគ្នាគឺធ្វើឲ្យគាត់ប្រហែលនឹងការលេង damage ជាមួយនឹងខាង team flash k គេយកមកផ្លេជាមួយនឹងការ dab back តាម we shop k បានរហ័សនៅមានទំនុកចិត្តខ្ពស់បច្ចុប្បន្នការកំពុងតែមានជាមួយនឹង promotion ដែលនៅជាក់ស្ដែងនៅ hot ty media sport center ជាមួយនឹងការ top up មានឱកាសឈ្នះរង្វាន់តសន្ធឹកសន្ធាប់ផងដែរតែជន់ពិតដែលកំពុងតែជ័យឆ្នាំរង្វាន់ពិតជន់ពិតឆ្នាំរង្វាន់ពិតតែជន់ពិតឆ្នាំរង្វាន់ពិតសោយបណ្ដោយលុយសុតបាទអាយ៉ាងពេកសតចាញ់មកមើលជាមួយនឹងការយកនារណាមនេះសង្កត់មានជាមួយនឹង team fight make play ជាមួយនឹងគេប៉ុន្តែបែរជាចាញ់ត្រឹមមកក្រកទៅក្លុកជាមួយនឹង land jungle lot ទី1ក៏បានមកដល់នេះគ្នាអូដាក់ជាងមកចំណិតទៅសក់យកតែម្ដងឲ្យដៃទៅលើឆ្មានេះគ្នាតែឆ្មាលុតទៅសូលូគេនៅខាងលើរមនុស្សវាយអត់ឃើញនេះគ្នាគណៈពេលមានការវាយទៅលើប៉ននេះគ្នាគណៈពេល lot tank bomb អត់មានអ្នកបង្ហើយប៉មតែឆ្មាខេបលមិនទាន់បាត់ចូលជាមួយនឹង mid lane នេះគ្នាដកថយ lot មកនេះលេង1 1លើកដៃក្រឡែងបាទជាមួយនឹងការ fresh minion ຕົកចាំជាមួយនឹងវត្តមាន land ទាំងសងខាងមកជាមួយនឹង minion របស់ lord ក៏មកបន្តមកទៅ flash គេដូចជាបន្តបញ្ចប់នោះទេឯនឹងបន្តបុកទៀតឬក៏យ៉ាងណាហ្នឹងហើយ onzo តែធៀមអេបុកជាប់ដល់ទៅពីជាមួយនឹងការចាប់កោតតតនេះគំនែថែមជាមួយនឹង portal មកវិញនេះគំនែគ្នាពេលខាងលើមានការ solo kill ដែរទេអត់នោះទេដូយកជាមួយនឹង pay pay បានមួយតែខាងលើខាងលើអត់ដាច់ទេជាមួយនឹងការ commission កានក៏មិនដាច់ដូចគ្នាបាទណាមួយ damage របស់ទូស៊ូក៏អត់តមានផងបើមិនជាគាត់មានមិញអាចឆ្មាមានគ្រោះថ្នាក់ដូចគ្នាផងដែរអញ្ចឹងភ្លាមភ្លាមជាមួយនឹងការនាំមុខដល់ទៅ 9k go ឯណោះ T3 red mid lane ក៏មិនតដាច់ដូចគ្នាឱកាសនៃការ comeback ក៏នៅតែមានដូចគ្នាផងដែរពី pro e-sport iteamខុសគ្នាឆ្ងាយមែនតើដោយសារតែលើក 10k go បាត់ហើយមានអា mid lane ដែរតែឯងធ្វើស្រៀងគ្នាបាទ go lane ក៏ខុសគ្នាជាង 3k ដែរបាទ bounty នៅឆ្មា KDA 601បាទខ្ញុំមិនសិនយ៉ា shut down នៅលើឆ្មា pro sport ឯងមានសង្ឃឹមបន្តជាមួយនឹង game នេះបន្តទៀតដូចគ្នាបាទព្រោះឥឡូវគាត់ចាប់ដើមមាន damage ណាអ្វីដែលយើងមើលឃើញមិញគឺ lot 4ជាមួយ ultimate ប្រកបផ្ទុះត្រូវជាមួយនឹងវត្តមានរបស់ T ហើយនឹង gray គឺមិនអាចមើលរំលងបានដូចគ្នាបាទសិនជាប្រហែសជាមួយនឹងskill របស់សែអាចនឹងធ្វើឲ្យ game មួយនេះគឺផ្លាស់ប្ដូរទៅលើ team flash cake damage ដែលបញ្ចេញឥឡូវឆ្មាគឺ 36k ដូចជា grade 32k damage និង lot 27k damage វត្តមានរបស់ក្រុមទី2កំពុងតែបាត់មិនឃើញនៅក្នុង mini map នោះឡើយតើ flash cake ក៏ដូចជា pro sport អាចនឹង read map ដល់កម្រិតណាមុននឹងចូលដល់ការ contest lot ទី2ដែលជា lot and hand នៅក្នុងនាទីទី12ក្បែរនាទីទី13 12ទល់នឹង3 kill ប៉ុន្តែ team flash cake នៅតែមិនអាចបញ្ចប់ game នេះដោយងាយស្រួលនៅឡើយបាទអាយយបាទអញ្ចឹងចាំមើលជាមួយនឹង lot ទី2នេះតើសមាជិករបស់ Pro Esport អាចនឹងចូលមក contest ដែរឬទេតែមើលទៅដូចបាក់ចូលហ៎សឹកចិត្ត defend វិញជារឿងល្អសម្រាប់គាត់បាទសម្រាប់ខាង Pro Esport ណាមួយជាមួយនឹង Felix ក៏គាត់អត់តមាន damage វាយដែរជាមួយនឹង Onzo damage គាត់ឈឺខ្លាំងពេកជាមួយនឹង Prodi របស់ Onzo ណាមួយដោយបាននិយាយជាមួយនឹង Gray និង ATM គេលេង combo គ្នាក៏ល្អទៀតម្នាក់ចងជើងម្នាក់ចាប់ stun ម្នាក់ទម្លាក់តកបាទអូយម្នាក់2នាក់3នាក់4នាក់ជាប់ស្គឹងបាទវូ Matterfact Gun ក៏បានចេញមកដូចគ្នា Lord and Hand ដែលជា Lord ទី2ហើយជួនដំណើរ Team Flash Cake បន្តចូល Game ទី3បានឬមិនបានហើយ Pro Esport អាចនឹងបន្តការ Defend ជាមួយនឹង Lord នេះបន្តក្តីសង្ឃឹមខ្លួនឯងបញ្ចប់ Game 2តនឹង0បានឬក៏មិនបានអូកាលរត់តតែរត់ជើង30មីដែលដាច់ Lord 100%បាក់
ដៃលត់ប៉ងជាមួយនឹងការដាក់ជាមួយនឹងដៃធំបើកឆែកមេបតលាក់តកទៅលើប៉ែប៉ែដាក់ជាមួយនឹងរមបាកាយលត់វាយជាមួយទៅសូលើវាយប៉ងហ្វ្រីខោវាយប៉ងហ្វ្រីប៉ង3អលេងជាមួយនឹងការតន់វិញ3បាល់2សូរីអេហ្វេលីកប៉ុន្តែមានការបោះយោយោជាប់ពីអ្នកអឺអឺជាប់ពីអ្នកខែបោះតើមកជាមួយនឹងឈ្មោះការរកភ្លៀងដៃគុំនឹងទៅប៉ែប៉ែមិនដាច់ចឹងក្រោយពីនៅនេះគ្នាទៅកាវាយទៀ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 យកតែម្ដងបាទធ្វើចិត្តស្មើវាយតែបណ្ដាច់ដើម្បីបន្តជាមួយនឹងហ្គេមទី3ជ័យលេខ2ហ្គេមទី2មួយនេះនៅតែបានលើហ្គេម Last KA មានអារម្មណ៍ថាហ្គេមមួយនេះប្រយស្មន់ក៏នឹងថាហ្គេមមិនមានតដៃគាត់ក៏អត់តដៃហ្មងអត់តដៃហ្មងសម័យទីបាយក៏គាត់មិនមានការ All in ណាសង្កត់គឺទុកឲ្យបាត់ទៀតទៅយកតែម្ដងបាទមិនដឹងមានតែគេដាច់ម្នាក់ទេអត់ចង់ក្រោយមែនទេមានម្នាក់អីដាច់តែម្នាក់គាត់ដូចដាច់ពេតែបានម្នាក់ទេតែយ៉ាងទេនេះគាត់គាត់ក៏រងចាំតែពេលវេលានឹងមកដល់យកមកអូខេគាត់មាន idea មកព្រោះដោយសារតែរសអឺដោយសារត្រាស់មួយហ្នឹងគឺបញ្ចប់ត្រឹមហ្នឹងយើមកអត់មានអ្វីដែលគាត់អាចធ្វើការបានច្រើននោះទេអេរ៉ូដាឆេងហ្គេមបានក៏មិនអាចធ្វើបានទៅ back line គេក៏មិនប្រកាសតវាយគេបានដូចខ្ញុំនិយាយហ្នឹងការបើក teleport មួយហ្នឹងពេលខ្លះគឺបើកទៅគ្នាយើងទៅដល់គាត់ទៅចូលទៅគេតបទាំងអស់គ្នាយើមកអញ្ចឹងការកាន់តែពេលវេលាកាន់តែចង់បើកជាមួយនឹង teleport កាន់តែធ្វើឲ្យ game ហ្នឹងកាន់តែប្របាក់នៅពេលដែលគេកំពុងតែបុកផ្ទះយើងអញ្ចឹង hero chip នៅពេលដែលគេបុកផ្ទះយើងគឺយើងធ្វើអីលេងចាញ់ពួកពពួក back line គឺសតែប្រភេទពពួកដែលមាន AoE damage ហើយជាពិសេសមើល Karakti គឺគាត់ map aware ណាស់នឹង reaction គាត់លឿនចាំបើសិនយើងទៅចាប់ប៉ុងគេបុកទាំង4នាក់ងងឹតចាំអញ្ចឹងថាទីនេះខ្លួនតូចតែគ្រូធំយកមកបាទបាទលេង map aware ណាស់គាត់ក៏ច្បាស់team fight start team fight ក៏ល្អ shot call ក៏បាននិយាយទៅសាក់សំជា IGL យកមក yes បាទមិនត្រឹមតែលួនតូចគួរធំតែបដោកស្មោះទេក្រៅហ្វាននេះតែប៉ិត clan god នឹងជិនអាននឹងបញ្ចេញតាំង game ទី1តែដោយសារវាជា combo ដ៏ធំរបស់គាត់ក៏ចង់គេដឹងក្រៅហ្វាននេះវាជា combo ណាប៉ុន្តែធ្ងន់ក្រៅតែឆែក map របស់តូសូតូសូមួយនេះ